បាទជម្រាបសួរលោកអ្នកនាងដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់កម្មវិធី VOD យើងឃើញថានៅថ្ងៃនេះជាថ្ងៃទី4នៃសប្តាហ៍ទី2ដែលសាលាដំបងរាជធានីភ្នំពេញបានបើកសវនកម្មសួរដេញដោលពាក់ព័ន្ធទៅនឹងសំណុំរឿងក្បត់ជាតិចោតប្រកាន់លើអតីតមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាហើយនៅថ្ងៃទី4នេះតុលាការបានសួរដេញដោលជុំវិញសកម្មភាពលោកកឹមសុខាពីឆ្នាំ1993ដល់ឆ្នាំ2007អំឡុងដែលលោកធ្វើជាអ្នកនយោបាយហើយលាឈប់ពីអ្នកនយោបាយទៅបង្កើតជាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅក្នុងអង្គសវនកម្មនេះមានការសួរដេញដោលគ្នាខ្លាំងរវាងមេធាវីជាដើមបណ្ដឹងលោកគីតិចតំណាងរដ្ឋាភិបាលហ្នឹងនិងមេធាវីការពីឲ្យអតីតមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាប៉ុន្តែទោះយ៉ាងណាអំឡុងនៃការសួរដេញដោលនេះត្រូវបានមេធាវីទាំងពេជ្រទាំងសងខាងហ្នឹងបានចេញមកបកស្រាយប្រាប់អ្នកសារព័ត៌មាននឹងផ្សេងផ្សេងពីគ្នាមេធាវីការពីលោកកឹមសុខាគឺមានលោកច័ន្ទចេងនិងអ្នកស្រីមេងសុភារីជាដើមនោះបានបកស្រាយប្រាប់អ្នកសារព័ត៌មានថាអំឡុងឆ្នាំ1993ដល់ឆ្នាំ2007នេះកូនក្តីរបស់លោកលោកកឹមសុខានឹងបានធ្វើសកម្មភាពលើកកម្ពស់សិទ្ធិមនុស្សជំរុញឲ្យមានប្រជាធិបតេយ្យដោយមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក៏ដូចជារដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993ដែរដូច្នេះមេធាវីបានអះអាងថាតាមរយៈនៃសកម្មភាពបង្ហាញនៅក្នុងសវនកម្មអ្នកមេធាវីគិតថាលោកកឹមសុខានឹងមិនមានទោសកំហុសដោយការចោទប្រកាន់ទេដោយសារដំណាក់កាលនោះហេតុអីបានជាគាត់ទៅយើងសួរដេញដោលណាហេតុអីបានជាគាត់ទៅពេលនោះដោយសារដំណាក់កាលពេលនោះគឺជាដំណាក់កាលមួយកំពុងតែមានការចរចារវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដំណាក់កាលចរចាហើយវាមានទស្សនៈទូទៅមួយចំនួនដែលតែងតែនិយាយនៅក្នុងបញ្ជូសម្បុកខ្មុំថាសូមឲ្យលោកកឹមសុខាធ្វើអញ្ចេះយោតាមចុះមិនក៏បានប៉ុណ្្នឹងហើយមិនមិនធ្វើតាមនេះមិនធ្វើតាមនោះទៅដល់គោម្ដងប្រាហឹងសាប៉ុន្តែអាដាមកឹមសុខាបានបដិសេធដាច់ខាតបងប្អូនគឺគាត់អត់ធ្វើតាមគំរូហិង្សាទេគឺអហិង្សាសន្តិវិធីតាមរយៈការបោះឆ្នោតអានោះឲ្យច្បាស់ទាំងអស់គ្នាបាទលោកកឹមសុខាត្រូវបានគេចោទប្រកាន់ដោយយកវីដេអូមួយលោកថ្លែងនៅឯប្រទេសអូស្ត្រាលីនៅឆ្នាំ2010ដែលមេធាវីអាងថាវីដេអូនោះជាវីដេអូកាត់តជាកង់ជាកង់ហើយជាយាមទម្លាក់កំហុសលោកកឹមសុខាមេធាវីបានបង្ហាញនៅក្តីសង្ឃឹមថាកូនក្តីលោកនឹងរួចពីការចោទប្រកាន់តាមរយៈវីដេអូវែងរយៈជាងពេលជាង1ម៉ោងដែលតុលាការបានចាក់បញ្ចាំងនៅថ្ងៃនេះចំណែកឯមេធាវីការពីរដ្ឋាភិបាលវិញលោកគីតិចបានប្រាប់អ្នកសារព័ត៌មានក្រោយពីសួរដេញដោលតតាំងក្តីគ្នារួចមកលោកគីតិចអះអាងថាភស្តុតាងថ្មីដែលមេធាវីដាក់ជូនតុលាការឲ្យកំពុងតែប្រចាំនេះលោកថាជាភស្តុតាងដាក់បន្ទុកលោកកឹមសុខាមួយទៀតហើយលោកថាតាមរយៈសាកសួរលោកបង្ហាញក្តីសង្ឃឹមថាលោកកឹមសុខានឹងមិនរួចពីបាត់ចោតប្រកាន់នេះទេម្យ៉ាងវិញទៀតលោកគីតិចអះអាងថាស្របពេលដែលលោកកឹមសុខាកំពុងតែជាយាមដោះបន្ទុកនៅសវនកម្មលោកសំរងស៊ីដែលជាដៃគូរបស់លោកនៅក្នុងគណៈបកសង្គ្រោះជាតិនោះបានបង្ហាញភស្តុតាងមួយចំនួនទៀតលើ Facebook លោកថាភស្តុតាងដែលលោកសំរងស៊ីបង្ហាញគឺជាការដាក់បន្ទុកមួយទៀតទៅលើលោកកឹមសុខាតន្តិតសំរងស៊ីគាត់ថាម៉េចក៏មិនយកសំរងស៊ីទៅកាត់ទោសជាមួយកឹមសុខាផងម៉េចក៏យកតែជាមួយយកតែកឹមសុខាទៅកាត់ទោស
កន្លែងនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនអ្នកសារព័ត៌មានជាថាហើយក៏ជាការឆ្លើយតបទៅតន្តិតសំរងស៊ីដែរថាខ្ញុំអរគុណចំពោះការស្វែងរកខ្វះតាងដ៏មានសារៈសំខាន់នេះទី1គឺខ្ញុំសង្ឃឹមថាហើយតំណាងអัยការក៏ដូចជាសមត្ថកិច្ចពាក់ព័ន្ធក៏ដូចជាចៅក្រមស៊ើបសួរច្បាស់ជាបានប្រមូលភស្តុតាងដែលសមរង្ស៊ីបានបង្ហាញទុកសម្រាប់ដាក់បន្ទុកបន្ថែមទាំងសមរង្ស៊ីទាំងតន្តិតសមរង្ស៊ីទាំងជន់ជាប់ចោតកឹមសុខាហើយសូមបញ្ជាក់ថាសំណុំរឿងបានបំបែករួចហើយសំណុំរឿងបានបំបែកសម្រាប់ស្វាគមន៍សមរង្ស៊ីសម្រាប់ស្វាគមន៍តន្តិតសមរង្ស៊ីពាក់ព័ន្ធបញ្ហាហ្នឹងអ្វីដែលខ្ញុំអរគុណមួយទៀតគឺអរគុណត្រង់ថាធម្មតាការស៊ើបអង្កេតចក្រមស៊ើបអង្កេតសមត្ថកិច្ចស៊ើបអង្កេតត្រូវការពេលវេលាត្រាវជ្រាវស្វែងរកខុសតាងប៉ុន្តែឥឡូវហ្នឹងសម្រាប់ប្រសមរង្ស៊ីហ្នឹងគាត់បានបង្ហាញមកបង្ហាញទាំងការបញ្ជាក់អះអាងទាំងឯកសារទាំងរូបថតមានអស់លីងដូច្នេះវាជាការសម្រួលមួយហើយខុសតាងហ្នឹងគឺចេញពីតន្តិតសមរង្ស៊ីមកទៀតចេញពីភេកចេញពីគំនិតចេញពីសម្ដីរបស់តន្តិតសមរង្ស៊ីទៀតអញ្ចឹងហើយបានខ្ញុំអរគុណសមរង្ស៊ីអរគុណតន្តិតសមរង្ស៊ីចំពោះការបង្ហាញខុសតាងដាក់បន្ទុកសម្រាប់ខ្លួនឯងក៏ដូចជាខុសតាងដាក់បន្ទុកសម្រាប់ជនជាប់ចោតកឹមសុខាបាទទូជាណាក៏ដោយអ្នកខ្លំមើលសិទ្ធិមនុស្សនៅអង្គការលីកាដូគឺលោកអំសំអាតដែលបានចូលតាមដានសាវនាការប្រហែលថ្ងៃនេះលោកអះអាងថានៅក្នុងសាវនាការក្រមប្រឹក្សាហាក់បីដូចជាព្យាយាមចោតសួរដាក់បន្ទុកទៅលើលោកកឹមសុខាហើយលោកបង្ហាញក្តីបារម្ភថាបើសិនជាសាវនាការនេះចៅក្រមមិនឈរលើភាពឯករាជ្យទេលោកគិតថាលោកកឹមសុខានឹងអាចប្រឈមទៅនឹងការកាត់ទោសទុតជុំវិញបាត់ចោតដែលបានឃុំខ្លួនលោករយៈពេល72ឆ្នាំកន្លងទៅជាធម្មតាបើសិនជាពាក្យប្រមាថប្រមាថការយល់ឃើញវាតែតែខុសគ្នាហើយអញ្ចឹងអ្វីដែលជារឿងពិតតើនៅក្នុងខ្លឹមសារនៃវីដេអូទាំងមូលដែលបាននិយាយនៅអៃដាំកឹមសខាក៏និយាយនៅអូស្ត្រាលីហ្នឹងតើមានផុសតាងអ្វីសម្រាប់ការដាក់បន្ទុកក្នុងការចោទប្រកាន់បទល្មើសហ្នឹងអាហ្នឹងគឺជាការដែលត្រូវស្វែងរកហើយអៃដាំកឹមសខាក៏ដូចមេតាវីថាបង្ហាញថាអ្វីដែលគាត់និយាយហ្នឹងវាមិនពាក់ព័ន្ធនឹងបទល្មើសអាហ្នឹងជាការបង្ហាញអញ្ចឹងអាការសួរប្រមាថនេះជាការវាអាចនឹងយល់ខុសគ្នាប៉ុន្តែអានេះយើងមិនដឹងពីព្រោះចេតនាខុសគ្នារវាងតំណាងអាយកាគាត់មានចេតនាអ្វីដើម្បីសួរអាហ្នឹងយើងមិនដឹងទេប៉ុន្តែគាត់ថាការសួរខ្លះទៅវាធ្វើឲ្យការឆ្លើយមកហ្នឹងការបកស្រាយមកហ្នឹងវាអាចនឹងមានការយល់ខុសគ្នាអញ្ចឹងបានរហូតទៅដល់តាពាកគេមួយបកស្រាយថាភាគីទាំងអស់មានការយល់ខុសគ្នាទៅហើយអាហ្នឹងដែលសារតាពាកប្រមាថអញ្ចឹងបាទទៅបងតោះទោះជាយ៉ាងណាក៏ដោយយើងឃើញថាក្តីក្តាមនៃសំណុំរឿងនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិមួយចំនួនចាត់ទុកថាជារឿងនយោបាយពិសេសនៅថ្ងៃទី17ខែមករាកន្លងទៅសប្តាហ៍មុននេះ
តំណាងអ្នកជំនាញអង្គការសហប្រជាជាតិ3រូបរួមនោះមានទាំងលោកស្រីរ៉ូណាស្មីតផងបានហៅសាវនាការលើលោកកឹមសុខានៅថ្ងៃនៅពេលនេះថាជារឿងសៅម៉ងហើយលោកស្រីបានអំពាវនាវយោថ្មីឲ្យផ្ដោតសិទ្ធិពេញលេញដល់លោកកឹមសុខាធ្វើនយោបាយឡើងវិញនិងធានានៅការផ្ដោតសំណងដល់លោកកឹមសុខារួមទាំងការខូចខាតមួយចំនួនខ្ញុំញឹមសុខនរាយការណ៍ពីមុខសាលាដំបងរាជធានីភ្នំពេញ។